ជំរាបសួរបងប្អូនទាំងអស់គ្នាបងប្អូនចាខ្ញុំឃើញព័ត៌មានមួយ ចាបងប្អូនយើងគាត់បង្ហោះថាអាពួកអាក្រុម sniper របស់អាសៀមហ្នឹងវាវាវាលបបាញ់លបបាញ់បងប្អូនយើងអញ្ចឹងណាចាអញ្ចឹងបាញ់ជនស៊ីវិលបងប្អូនវាអត់រវល់ទេអានេះអាចអាចចោលនេះវាប្រើច្បាប់ស្រីតាំងពីសម័យអង្គរមកម្លេះបងប្អូនវាវាវាអត់រវល់ទេវាប្រើច្បាប់ព្រៃវាយយកដីយកប្រទេសយើងណាបងប្អូនវាអត់ចោលអាក្បាច់វានឹងទេបើវាមិនប្រើច្បាប់ព្រៃវាមិនបានបងប្អូនមិនបានដីខ្មែរបងប្អូនវាបាន37ខេត្តហ្នឹងវាប្រើច្បាប់ព្រៃដែរបងប្អូនវាបានវាបានណាវាមិនខ្លាចច្បាប់អឺបរទេសអ្នកណាអ្នកណីទេវាវាយយកសិនហើយបងប្អូនឥឡូវវាលិចទឹកហ្នឹងវាប្រឹងមកវាយយកដីយើងអចាតាមព្រំដែនហ្នឹងឃើញបងប្អូនឃើញវាពាត់លបងឯងវាពាត់លបងឥឡូវហ្នឹងវាភ័យវាដែរវាភ័យខ្លាចច្បាប់ច្បាប់តឡាការអន្តរជាតិហ្នឹងកាត់ទោសវាមិនមិនវានាំគ្នាភ័យដែរណាអាចោណាវាប្រើច្បាប់ព្រៃក៏វាវាប្រើចាវាប្រើច្បាប់ព្រៃឲ្យបានដីសិនណាបងប្អូនដើម្បីឲ្យបានដីវារស់នៅវាលិចទឹកហ៎បងប្អូនហើយចឹងបងប្អូនវាប្រើអាពួកអា sniper មកមកមកចាំលុបបាញ់បងប្អូនយើងណាហើយចឹងយើងត្រូវតែចេះការពារបងប្អូនកាលណាអាសៀមវាប្រឡែងប្រជាជនវាមកហ្នឹងយើងអត់ចេះអីសោះវាដើរជន់យើងងាប់ប្រទេតទេណាបងប្អូនអត់អត់មានអីការពារសោះចឹងណាបងប្អូនហើយចឹងពីបុរាណណាបងប្អូនខ្ញុំលើកមេរៀនពីបុរាណណាពីសម័យចាស់បុរាណណាប្រជាជនខ្មែរណាចេះទាំងអស់បងប្អូនចេះទាំងអស់ចាចោលដាវចាច្បាំងមួយដាវមួយលំពេងចាបោះលំពេងបោះជំរំអីបងប្អូនមានបាញ់ធ្នូបាញ់ស្នាបាញ់ព្រួញគប់ដុំភ្លើងអីចឹងណាហើយប្រជាជនសម័យអង្គរហ្នឹងច្បាំងច្រើនពេកបងប្អូនគឺស្ដេចផែនដីលោកបង្រៀនឲ្យប្រជាជនចេះចេះមានចំណេះដឹងការពារខ្លួនណាចាពីសម័យបុរាណណាបងប្អូនមើលតាមជាងអង្គរសត្វតសត្វតប្រជាជនខ្មែរយើងណាចាចេះចេះទាំងអស់ចានាសម័យដើមបងប្អូនចេះច្បាំងជាមួយពួកចៅព្រៃនោះទាំងអស់ចាអញ្ចឹងអញ្ចឹងបានមេតបខ្លាំងខ្លាំងណាចាមេតបខ្លាំងប្រជាជនក៏ចេះច្បាំងអញ្ចឹងសុទ្ធតែហាត់ដូចតាហ៊ានអញ្ចឹងបងប្អូនឡើងវាយហាត់ហាត់ត្រូវហាត់ត្រូវសមអញ្ចឹងបងប្អូនអត់ឲ្យតនេទេណាអត់ឲ្យតនេទេណាក្រៅពីមុខរបរចារោស៊ីទទួលទានហើយចាញ៉ាំបាយហើយចាត្រូវគិតចាពីវិធីការពារខ្លួននៅក្នុងគ្រួសារនីមួយៗហ្នឹងប្រជាជនខ្មែរសម័យដើមហ្នឹងចាឥឡូវហ្នឹងយើងដល់ពេលហើយបងប្អូនដល់ពេលយើងត្រូវហាត់ដូចតាហ៊ានចាចេះអត់មានកំភ្លើងអីគេបងប្អូនត្រូវចេះត្រូវត្រូវនាំកូននាំចៅទាំងអស់គ្នាទាំងក្មេងទាំងចាស់ត្រូវហាត់ដូចតាហ៊ានអញ្ចឹងបានយើងអាចរស់បានបងប្អូន2016នេះយើងត្រូវដូរ style ដូរអា style រស់នៅពីមុនណាដែលអត់មានសង្គ្រាមហ្នឹងឥឡូវវាមានសង្គ្រាមយើងត្រូវដូរវិញតែប្រជាជនចោលវាប្រឡែងប្រជាជនវាមកហ្នឹងចាតែដើរជន់យើងក៏ងាប់អស់ដែរបងប្អូនបើយើងអត់ចេះអីការពារខ្លួនសោះអញ្ចឹងណាបងប្អូនត្រូវតែហាត់ដូចតាហ៊ានលុតក្រាបចាហោះរំលងបលាយអីឡើងបងប្អូនហាត់ដូចតាហ៊ានឲ្យខ្លាំងបានយើងការពារស្រុកទេសយើងបានបងប្អូនប្រទេសហ៊ានទីហ៊ានរបស់យើងក៏ខ្លាំងប្រជាជនក៏ខ្លាំងចាបងប្អូនដឹងទេទាហាននៅជួរមុខទាហានជួរមុខអញ្ចឹងបងប្អូនបរោះបរោះប្រុសប្រុសយើងបន្ទាប់ពីទាហានជួរទី2អញ្ចឹងបងប្អូនស្រីស្រីយើងជួរទី3មានបងប្អូននារីស្រីស្រីចូលធ្វើទាហានចូលបានជួរទី2ជាមួយបរោះរត់តែល្អបងប្អូននេះជាមេរៀនសំខាន់ណាស់បងប្អូនចាំជួបគ្នាក្រោយទៀតចាអរគុណ។